វ៉ាងស៊ីគឺជាក្រុមហ៊ុនបារាំងដ៏ធំមួយដែលបានគ្រប់គ្រងដំណើរការព្រលានយន្តហោះនៅកម្ពុជាជាង2ទសវត្សរ៍ហើយថ្មីៗនេះក្រុមហ៊ុនបារាំងមួយនេះទើបបានទទួលសិទ្ធិគ្រប់គ្រងព្រលានយន្តហោះថ្មីមួយទៀតរបស់ខ្មែរគឺព្រលានយន្តហោះអន្តរជាតិដែលជួក្រុងតាខ្មៅដែលគ្រោងបើកឲ្យដំណើរការជាផ្លូវការនៅឆ្នាំ2025ខាងមុខជួយវ៉ាងស៊ីទទួលបានសិទ្ធិគ្រប់គ្រងព្រលានយន្តហោះថ្មីមួយទៀតនេះត្រូវបានមជ្ឈមណ្ឌលអាកាសចរអាស៊ីប៉ាស៊ីហ្វិកហៅកាត់ខាប៉ាចេញផ្សាយអត្ថបទវិភាគមួយនៅថ្ងៃទី27សីហានេះថាវ៉ាងស៊ីត្រូវស្វែងរកជើងហោះហើរឲ្យស្របតាមការចំណាយសាំងសង់សរុបក្នុងទំហំទឹកប្រាក់ 1.5 ពាន់លានដុល្លារដែលតម្រូវឲ្យមានអ្នកដំណើរចំនួន4លាននាក់ក្នុងមួយឆ្នាំតែខាប៉ាបានមើលឃើញទុកជាមុនរួចជាស្រេចថាការសម្រេចបានលើគោលដៅមួយនេះជារឿងមិនអាចទៅរួចឡើយបើទោះបីជាក្រុមហ៊ុនបារាំងវ៉ាងស៊ីមានបទពិសោធន៍ជោគជាំសេដ្ឋកិច្ចកម្ពុជាមានដំណើរការល្អនិងភ្ញៀវទេសចរបានត្រឡប់មកវិញនៅក្រោយវិបត្តិ COVID-19 ក៏ដោយក្តីទោះយ៉ាងណាលោកសិនច័ន្ទសេរីវុទ្ធាអ្នកនាំពាក្យអាកាសចរស៊ីវិលកម្ពុជាបានប្រាប់វិទ្យុបារាំងអន្តរជាតិនៅថ្ងៃទី27នេះថាការសម្រេចប្រគល់សិទ្ធិឲ្យវ៉ាងស៊ីគ្រប់គ្រងអាកាសយានដ្ឋានអន្តរជាតិថ្មីដែលជួក្រុងតាខ្មៅធ្វើឡើងតាមកិច្ចសន្យារវាងវ៉ាងស៊ីនិងរដ្ឋាភិបាលកម្ពុជារួមទាំងមើលឃើញការអនុវត្តការងារជាក់ស្ដែងរបស់វ៉ាងស៊ីកន្លងមកតែលោកសិនច័ន្ទសេរីវុទ្ធាមិនភ្លេចបញ្ជាក់ថាទោះគ្មានក្រុមហ៊ុនបារាំងវ៉ាងស៊ីក៏ខ្មែរមិនខ្វះក្រុមហ៊ុនផ្សេងដែលមានសមត្ថភាពធ្វើប្រតិបត្តិការគ្រប់គ្រងប្រលានយន្តហោះរបស់ខ្លួនដែរទោះជាយ៉ាងណាអ្នកនាំពាក្យអាកាសចរស៊ីវិលកម្ពុជារូបនេះមិនបានបញ្ជាក់ពីទំហំទុនវិនិយោគសរុបរបស់វ៉ាងស៊ីនៅក្នុងប្រលានយន្តហោះថ្មីនេះទេតែក្រុមអាហាងថាវ៉ាងស៊ីនឹងចូលគ្រប់គ្រងប្រតិបត្តិការសកម្មភាពអាកាសចរនៅក្នុងប្រលានយន្តហោះអន្តរជាតិដែលជួក្រុងតាខ្មៅចាប់ពីឆ្នាំ2025តទៅចំណែកសកម្មភាពពាណិជ្ជកម្មនៅក្នុងប្រលានយន្តហោះនោះក៏ត្រូវគ្រប់គ្រងដោយក្រុមហ៊ុនផ្សេងដែលជាក្រុមហ៊ុនចិនគូបញ្ជាក់ថាអាកាសយានដ្ឋានដែលជួក្រុងតាខ្មៅគឺជាអាកាសយានដ្ឋានទី4របស់ខ្មែរបន្ទាប់ពីអាកាសយានដ្ឋានអន្តរជាតិភ្នំពេញខេត្តសៀមរាបនិងខេត្តព្រះសីហនុដែលក្រុមហ៊ុនបារាំងវ៉ាងស៊ីទទួលបានសិទ្ធិធ្វើប្រតិបត្តិការ។